ព្រះមេត្តាសេចក្តីចិត្តទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាព័ត៌មានពុស្តារជាបន្តបន្ទាប់ឬតទៅនេះសេចក្តីរាយការណ៍ដំបូងបានដឹងថាយោងតាមទីភ្នាក់ងារព័ត៌មានចិនស៊ីនហួផ្លូវការរបស់រដ្ឋបានផ្សាយដឹងថាប្រកាសរណារជាអង្គម្ចាស់ជីវិតអង្គលើត្បូងសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាព្រះអង្គនឹងយាងបំពេញព្រះទស្សនកិច្ចរយៈពេល3ថ្ងៃទៅកាន់ប្រទេសចិនតតាមការអញ្ជើ